មាននិស័យគ្មានការយកចិត្តទុកដាក់ទេខ្ញុំថាទៅធ្វើរបបផ្សេងទៅល្អកុំមកចំណាយពេលកុំមកចំណាយលុយចំណាយអារម្មណ៍ចំណាយកម្លាំងកំឯងនៅក្នុងមុខរបរមួយដែលខ្លួនមិនស័ក្តិសមតែបើរៀនគ្រាន់ឲ្យដឹងកុំឲ្យគេប្រូអានឹងរៀនទៅណាខ្ញុំមិនខ្វាត់ទេបាទអានឹងអ្វីដែលខ្ញុំនិយាយត្រង់បកស្រាយចំពោះសំណួរហ្នឹងបាទសំណួរថាតើវគ្គសិក្សាហ្នឹងគឺយើងសិក្សាអំពីអ្វីខ្លះវគ្គសិក្សានេះខ្ញុំរៀប40មេរៀនដោយផ្ដោតសំខាន់ណាចុងក្រោយបំផុតគឺការវិភាគផ្សាររកអាឡាចូលផ្សារឲ្យត្រូវតាមទិសដៅរបស់ពួកត្រីធំតែខ្ញុំផ្ដោតទៅលើបច្ចេកវិទ្យាលុយ digital ដើម្បីឲ្យបងប្អូនយល់ហេតុអីបានឲ្យបងប្អូនយល់អំពីបច្ចេកវិទ្យាលុយ digital ពីព្រោះសម័យកាលនេះសម័យកាល Bitcoin ណាសម័យកាល digital ដែលពិភពលោកកំពុងតែប្រែប្រួលផ្នែកទាំងផ្នែកសេដ្ឋកិច្ចផ្នែកហិរញ្ញវត្ថុនិងផ្នែកអភិបាលគេហៅថាអភិបាលកិច្ចណាដោយប្រើប្រាស់បច្ចេកវិទ្យា digital គឺជាគ្រឹះគឺជាស្នូលជាពិសេសនៅក្នុងវិស័យហិរញ្ញវត្ថុតែម្ដងបងប្អូនឃើញហើយនៅអាមេរិកកំពុងតែប្រកាសច្បាប់ជាច្រើនដើម្បីគ្រប់គ្រងទៅលើ digital asset ទ្រព្យសម្បត្តិ digital អញ្ចឹងនៅក្នុងមេរៀនរបស់ខ្ញុំនេះខ្ញុំរៀបចំពីមេរៀនទី1រហូតដល់មេរៀនទី6មានផ្នែកទី1រហូតដល់ទីផ្នែកទី6គឺឲ្យបងប្អូនយល់អំពីគ្រឹះនៃបច្ចេកវិទ្យា digital រៀនឲ្យស្គាល់អ្វីទៅដែលហៅថាវេទិកាជួញដូរអ្វីទៅដែលហៅថា cryptocurrency តើដាក់ crypto ដក crypto បាញ់ crypto ទិញក្នុង spot ទុករបៀបម៉េច future របៀបម៉េចមុខងារនៅក្នុងនឹងរបៀបម៉េចអញ្ចឹងពេលដែលបងប្អូនទៅបង្កើតគណនីនៅក្នុងវេទិកាជួញដូរបងប្អូនគ្រាន់តែបើកវេទិកាជួញដូរមកយើងស្គាល់ណាបើកមកយើងស្គាល់ព្រោះអ្នកខ្លះមានគណនីហ្នឹងមិនចេះចុចទេនឹងចុចមិនខ្លាចនឹងចុចទៀតព្រោះខ្លាចខូចវេទិកាជួញដូរអញ្ចឹងខ្ញុំទៅពន្យល់ភាសាព្រោះអត់ទាំងអស់ក្នុងសិស្សភាសាអង់គ្លេសទេតែខ្ញុំទៅពន្យល់ឲ្យខ្ញុំបកស្រាយឲ្យមេរៀនរបស់ខ្ញុំគឺមាន slide នៅនឹងអមណាគ្រប់មេរៀនទី1មេរៀនទី2គឺមាន slide presentation ដើម្បីបង្ហាញទី1ខ្ញុំបង្ហាញអំពីទស្សនៈទាននិងបច្ចេកសព្ទមួយនៃពាក្យរបស់វាទី2ខ្ញុំចូលស៊ីជម្រៅទៅដល់វេទិកាជួញដូរហើយទៅបង្ហាញចំណុចមួយឲ្យបងប្អូនយល់ទៀតអញ្ចឹងបើសិនបើបងប្អូនសិក្សាពីទស្សនវិជ្ជាទាំងអស់ហ្នឹងណាគ្រប់វីដេអូដែលខ្ញុំរៀបចំហ្នឹងបងប្អូនដូចអានសភៅជាច្រើនក្បាលអញ្ចឹងហើយចេះភាសាអង់គ្លេសទៀតបងប្អូនរៀនអង់គ្លេស ABC D E F G H I ក៏បងប្អូនបងលុយគេដែរណាបាទឥឡូវវគ្គអង់គ្លេសវគ្គវិជ្ជាករវគ្គបកកសែតអីមិនបងលុយគេទេហើយចុះបញ្ជូនកូនទៅសាលារៀនបញ្ជូនទៅអីទៅរៀនអង់គ្លេសមួយឆ្នាំអស់មួយកណ្ដោនេះណាមិនត្រូវបងលុយគេអាហ្នឹងមិនការរៀនសូត្រទេអីបាទក៏ប៉ុន្តែអានេះណាមុខវិជ្ជានេះគឺជាមុខវិជ្ជាដែលវាបច្ចេកវិទ្យាវាថ្មីណាមិនមែនថ្មីទេវាយូរហើយប៉ុន្តែយើងរៀនអត់ចេះថ្មីទៅដូចគ្នាហ្នឹងបាទអញ្ចឹងចាប់ពីផ្នែកទី7ទៅគឺខ្ញុំនិយាយអំពីយុទ្ធសាស្ត្រនៅក្នុងការវិភាគណាដូចជាការបែកផ្សារតំបន់ទិញលក់របស់អត្រីធំគេ on the block អសមតុល្យផ្សារមិនបានកើតអសមតុល្យក្បាលស៊ីម៉ូដូតំបន់និង supply demand វាមានន័យយ៉ាងម៉េចណាតំបន់ខ្ពស់តំបន់ទាបណាយុទ្ធសាស្ត្រអាតំបន់មាសហ្នឹងអាទិញប្រច្រាស់របៀបម៉េចណាកៅថាផ្សារបុកបែកបដិសេធមិនទៅមុខវាតេះរបៀបម៉េចអញ្ចឹងទាំងអស់នេះវាសុទ្ធសឹងតែជាចំណេះដឹងសុទ្ធសឹងតែជាយុទ្ធសាស្ត្រដែលយើងប្រើប្រាស់នៅក្នុងការវិភាគផ្សារហើយបងប្អូនត្រូវចាំថាវិស័យនេះខុសពីវិស័យផ្សេងវិស័យនេះទោះបីបងប្អូនចេះប៉ុណ្ណាក៏ដោយបើបងប្អូនមិនយកទៅសមទេគេហៅ back testing ទេបងប្អូនអត់ទទួលបាននៅទំនុកចិត្តទេណាអញ្ចឹងយើងត្រូវរៀនឲ្យយល់ទៅ back test ទៅសមឲ្យមានទំនុកចិត្តបន្ទាប់មកទៀតធ្វើអារម្មណ៍ឲ្យល្អកំណត់វិន័យរបស់ខ្លួនគ្រប់គ្រងទៅលើហានិភ័យនៃដើមទុនហើយចាត់ទុកវាជាអាជីវកម្មធ្វើបានអត់ណានេះគឺជាមូលដ្ឋានគ្រឹះស្នូលនៃមុខរបរហ្នឹងដូចខ្ញុំនិយាយថាបងប្អូនណារបរនេះបើសិនជាបងប្អូនមិនរៀនទេកុំទៅធ្វើមានប្រមាណក៏អស់ដែរអានេះខ្ញុំផ្ដាំទៅបងប្អូនហើយមាននិស័យទៀតអញ្ចឹងហើយបានអ្នកខ្លះគាត់ខលមកខ្ញុំធ្វើតេស្តខ្ញុំថាបើ